ឡើងណាស់ឡើងផ្ទះអូយខ្លាចចាប់យកកូនចឹងបកាត់យកកូនមួយមេជីទៅហូមយូអូខេ Come on baby Come on ខ្លាំងបាត់ឆាប់កាមលេះនៅក្មេងសោះចយឯក្មេងទៀតមីឲ្យយូធ្វើមីយកកូន Now I'm scared going to Cambodia តើដឹងថា2020គឺខ្ញុំត្រូវយកប្តីមួយតទៅបានលើប្រាប់ហូមហូមនៅក្រោយសាលាទឹកឡោក3នៅលើផ្លូវ257ចិត្តក្លែងចាស់ Come on baby 2020ខ្ញុំត្រូវយកប្តីបាយមកខែ12ខែ1កាយមមកNo, យកប្តីក្មេងទៅស្រួលអេសារម្លេះអរគុណច្រើនបើមេតាមែនគិតមិនមែនគិតមិនអើមលោកយកមួយឲ្យហើយបកាត់មួយបងកេងកងយកកូនអីយកកូនផោបងទៅគូគូឲ្យលេងបងខ្ញុំខោទៅបងឯងកងធ្វើម៉េចអាបានកូនប្រុសហ៎ចាត់ត្រូវខ្ញុំបកាត់ប្រពន្ធហ្នឹងឲ្យតែចេញមកកូនស្រីអត់បានទៀតអត់បានទៀតអត់បានទេម៉ែអត់រួចខ្លួននេះអត់រួចខ្លួនទេពួកខ្ញុំបកាត់មើលបាយខ្ញុំចង់បានកូនផោត្រៀមខ្លួនទៅប្រុសមើលតាណាគេតំណងថាសេទុយហេមីគ្មានណាហេបយូបាននេះយូទៅឲ្យកូនប្រុសមីមួយបានរួចខ្លួនបងចោះឋានរក់ឡើងឋានសួគ៌មិនក៏តាមយកយូដល់បានដែរយកកូនប្រុសមួយបងអត់ទៅអត់ទៅនៅមកកន្លែងស្រួលហើយនៅមកកន្លែងស្រួលហើយនឹងទុកអូនទៅចាំអូនទៅThank you.
មក